បាទថ្ងៃនេះថ្ងៃទី3ខែ2បាទបងប្អូនអីវ៉ាន់យើងបានចេញទៅទៀតហើយបាទទៅបងអធិរាជកម្លាំងបាយបាទ72កំប៉ុងបាទត្រូវជា6ឡូបាទ6ឡូ72កំប៉ុងបាទនេះលេខទូរស័ព្ទសាខាយើង បាទដេប៉ូយើងនៅខាងកំពង់ឆ្នាំងបាទនៅខាងខេត្តកំពង់ឆ្នាំងបាទមានបោះដុំលក់រាយបាទនៅខាងខេត្តកំពង់ឆ្នាំងមានបោះដុំលក់រាយបាទគាត់បោះដុំលក់រាយបាទគាត់កាត់ច្រើនគាត់មានសិទ្ធិបោះដុំលក់រាយបាទតម្លៃដូចតាខ្ញុំបោះចេញបាទដែរបាទតម្លៃដូចគ្នាអញ្ចឹងហើយឆ្នាំយើងផងដែរបាទចេញជារៀងបាទរាល់ថ្ងៃបាទអរគុណណាស់បងប្អូនដែលបានជួយគ្រប់គ្រងផលិតផលស្នាដៃកូនខ្មែរបាទសម្រាប់ចិញ្ចឹមបក្សីកីឡាបាទបាទហើយអឺមួយកំប៉ុងចប់សពគ្រប់ទៅលើបក្សីកីឡាបាទងាយស្រួលប្រើងាយស្រួលចិញ្ចឹមមន់រឹងវាយដាច់បាទកម្លាំងស្បែកបាទកម្លាំងស្បែកជំនួយសាច់ដុំនិងតសៃជាពិសេសបាទធ្វើឲ្យមន់វាយ6ទឹកអត់អស់ជើងទេបាទឃើញថាបងប្អូនយើងប្រយុទ្ធមានតែភាពជោគជ័យបាទច្រើនអ្នកខ្លះឈ្នះអត់តន់ចាញ់ទេបាទតាំងពីចិញ្ចឹមថ្នាំខ្ញុំមករយៈពេល1ឆ្នាំហើយបាទបាទគាត់បាទគាត់ប្រាប់មកនៅក្នុងក្រុមខ្ញុំបាទគាត់ឈ្នះអត់តន់ចាញ់ទេបាទតែប្រើថ្នាំយើងហើយសំបីតែទៅប្រកួតក៏គាត់អត់បានប្រើផលិតផលអីបាទគួបផ្សំពីលើដែរបាទគាត់ប្រើថ្នាំយើងសុទ្ធថ្ងៃជុលក៏គាត់ប្រើថ្នាំយើងដែរបាទគាត់ឃើញថាគាត់ជោគជ័យអត់តន់ចាញ់ទេបាទបើអាចារ្យគាត់វិញគាត់ឈ្នះ7ដងហើយបាទអញ្ចឹងខ្ញុំដឹងអ្វីពីភ្ញៀវមកគឺខ្ញុំនិយាយអ្វីដែលជាការពិតបាទអរគុណណាស់បងប្អូនដែលបានជួយគ្រប់គ្រងផលិតផលស្នាដៃកូនខ្មែរយើងបាទហើយបើបងដាបាទបងដានៅខាងនិគមបាទគាត់ឈ្នះ2ចេញ3ជុលបានគូ2ឈ្នះទាំង2បាទគាត់ឈ្នះទាំង2នៅខាងថ្មគោលឃើញថាពិសេសវាយជើងអុកជើងណែនបាទអរគុណណាស់បងប្អូនបាទកម្លាំងអត់ស្រត់អត់ថយបាទហើយជាពិសេសបាទផ្ដាំផ្ញើទៅបងប្អូនបាទឆ្នាំនេះបាទតម្លៃទាបតែគុណភាពមិនទាបទេបាទអាចប្រកួតប្រជែងជាមួយបាទឆ្នាំតម្លៃខ្ពស់ខ្ពស់បានបាទសូមអរគុណ។